sạch chẳng là bong sạch vì là om tên nhé anh này tôi ở đang cho hột ở đây hột men bong sạch á hột hà này cứ miền bàn hạch phò lại bong lại bà cứ lọ nó hay mình pra tham tê bong bồn bạn mình pra tham tê nhưng bạn bánh tham làm bay ao vì phải trơn như cái dương thua mà chết sạch bạn thua mà chết lại miền ngày này chất tôm máy bong bồn bạn ngày chất tôm máy tam phát phát này là mồm hồ bay ngành bạn á ngày về khác này khác cái trôi chất tôm miền tắc và miền tắc trơn hay là khác cái trôi chất mồm và cái trong tùng tích ảnh tích cho nó ní sáng biết tích cho cái màu này hay thông thống nó phải nên và miến mình tên tới 7 ឆ្នាំអីគេយើងអាចទទួលផលហើយរៀនផ្លែបាទហើយតបានឡើងប៉ុណ្ណេះហើយអស់ទោះឲ្យបងប្អូនហ្នឹងហើយនេះផ្កាមានខ្លះតំផ្កាតំអីចឹងណាហើយខ្មុំមកបឺតទឹកពីផ្កាមានរុយមានខ្មុំបាទហើយមានស្រែមានអីទៀតនេះចឹងនៅនេះមានខ្លះផ្កាមានខ្លះក៏នេះផ្លែអីចឹងបាទហើយហូបឆ្ងាញ់ណាបងប្អូនណាឆ្ងាញ់មែនតើថ្ងៃមុនថាទៅរៀនឥឡូវយើងបានមានតាមក្រោយផ្ទះហ្នឹងបាទដៃខ្ញុំគាត់ដាំដៃក្មេងធំណានេះប៉ុណ្ណឹងគឺឆ្ងាញ់បងប្អូនឆ្ងាញ់ណាបាទដាក់ទៅមានកម្លាំងមកតែពីគ្រាប់នេះហើយធំបាទមាននេះទេបងប្អូនវីដេអូនេះថតបានថតដាក់ក្នុង YouTube ខ្លះទៅពួកពេលធ្វើអត់ឃើញទេជាប់បង្រៀនរហូតចឹងទៅហើយក៏នឹកឃើញថាมันឲ្យដាច់បងប្អូននឹងអញក៏ចាក់ដាក់វីដេអូមានការអប់រំខ្លះទៅសិល្បៈខ្លះទៅក៏មានបែបធម្មជាតិខ្លះទៅបាទអញ្ចឹងណានេះហើយល្អមែនតើឲ្យច្រើនណាបងប្អូននេះต้องទៅកោមកណាផ្លែដាបបាទល្អមែនតើពីសាច់ហ្នឹងហើយចំបើខ្ញុំបេះឲ្យបងប្អូនមើលហើយហូបយើងដាក់ទៅមកឆ្ងាញ់ហ្មងបងប្អូនបាទនេះច្រើនណានេះសាច់លេខ1សិតតែប្រភេទសាច់លេខ1បាទសាច់លេខ1មានយឺហុតមានអីបាទយឺហុតវាសាច់វាល្អបាទមើលខ្ញុំកាច់មួយស្មែងបាទមួយស្មែងក្នុងការហូបឲ្យបងប្អូនមើលសាច់បងប្អូនផ្លែវ៉ាវល្អហ្នឹងល្អមែនតើល្អជាមួយខ្ញុំកាច់មួយស្មែងបាទនេះអានេះក៏ចង់ដែរបាទខ្ញុំកាច់ទៅលើនេះបាទលើយកទៅយ៉ាមួយពងពេញហ្មងបងប្អូនឆ្ងាញ់បាទតិចទៀតតែទុកជូរបន្តិចអត់ឆ្ងាញ់ទេហ្នឹងអត់ឆ្ងាញ់ទេផ្លែមាននេះហើយហូបឲ្យបងប្អូនមើលហើយខាងក្រោយនេះគឺសិតតែផ្លែមានទាំងអស់បាទជានៅនេះពួកយើងអត់ប្រើថ្នាំទេបងប្អូនណាបាទគឺធម្មជាតិបាទនៅប្រៃថ្មីយើងសាច់បងប្អូនសាច់ល្អបាទសាច់ល្អមែនតើឃើញទេនឹងឈ្ងុយ
sạch chăng là bong sạch vì là om tên nhé cái này tôi đang cho hột ở đây hột men bong bóng sạch á hột à